បើបងប្អូនចង់បានវីដេអូតម្រុយឆ្នោតពីខ្ញុំថ្មីថ្មីរាល់ថ្ងៃសូមបងប្អូនចុច Subscribe បន្ទាប់មកទៀតដាក់សញ្ញាកណ្ដឹងយកពាក្យ All ខាងលើបន្ទាប់មកទៀតចុច Like ម្នាក់មួយដើម្បីទទួលបានវីដេអូតម្រុយឆ្នោតថ្មីថ្មីពីខ្ញុំបាទរាល់ថ្ងៃសូមអនុញ្ញាតគ្រប់និងជម្រាបសួរបងប្អូនពុកម៉ែប្រិយមិត្តទាំងអស់គ្នានៅក្នុងបណ្ដាញសង្គម YouTube ហើយបងប្អូនតាំងតានិយមតាមដាននិងគាំទ្ររាល់ការឲ្យតម្រុយឆ្នោតវៀតណាមឆតឆតច្បាស់ច្បាស់ពី Channel អវងតម្រុយឆ្នោតបាទថ្ងៃនេះគឺថ្ងៃទី29ខែ7ឆ្នាំ2021សម្រាប់ថ្ងៃនេះដែរគឺអវងយើងខ្ញុំមាននៅតម្រុយច្បាស់ច្បាស់ល្អល្អគឺជាលេខដែរឆតឆតសង្ឃឹមខ្ពស់ដើម្បីមកចែកជូនបងប្អូនប្រិមិត្តយកទិព្វសងសំណាងដោយ free free អត់គិតលុយទៀតហើយតម្រុយនៅក្នុងថ្ងៃនេះដែរគឺអវងយើងខ្ញុំមាន3តម្រុយសម្រាប់បងប្អូនដែលបងប្អូនអាចសងសំណាងបាននៅពេលល្ងាចម៉ោង 4:30 នាទីហើយនឹងពេលយប់ម៉ោង 6:30 នាទីបាទអញ្ចឹងសម្រាប់តម្រុយថ្ងៃនេះគឺខ្ញុំបាទមានលេខច្បាស់ច្បាស់ឲ្យបងប្អូនដែលជាលេខពិសេសពិសេសដូច្នេះបងប្អូនដែលពេញចិត្តគឺសូមបងប្អូនទាំងអស់គ្នាត្រៀមប៊ិចនិងសភៅដើម្បីចាំកត់តម្រុយទាំងអស់គ្នាហើយបើសិនជាបងប្អូនដែលពេញចិត្តគឺសូមជួយឲ្យមេដៃឡើងលើម្នាក់មួយដើម្បីជាកម្លាំងចិត្តក្នុងការធ្វើលេខបន្តជូនបងប្អូនបើសិនជាបងប្អូនចង់ទទួលបានរកការឲ្យតម្រុយថ្មីថ្មីពីអវងយើងខ្ញុំរាល់ថ្ងៃសូមបងប្អូនចុច Subscribe ដាក់សញ្ញាកណ្ដឹងអ្នកមួយដើម្បីទទួលបានរកការឲ្យតម្រុយថ្មីថ្មីពីអវងយើងខ្ញុំរាល់ថ្ងៃសូមបងប្អូនខមមិនពាក្យហេងហេង168ក្រោមវីដេអូអ្នកមួយដើម្បីយកលៀបយកជ័យយកហេងយកសំណាងបាទឥឡូវនេះដែរជាបន្តសូមបងប្អូនជួការឲ្យតម្រុយជាមួយអវងយើងខ្ញុំពេលនេះតែម្ដងទៅអាវងឆ្នោតចាញ់អី56ចំពោះលេខតម្រុយដែលល្អខ្ទង់ទី1គឺមានលេខ66បើបងប្អូនពេញចិត្តបងប្អូនអាចយកទៅសងសំណាងបានសូមបងប្អូនទៅជួបនៅខ្ទង់ទី2ជាបន្តទៀតអាវងឆ្នោតចាញ់អី56លេខតម្រុយដែលល្អខ្ទង់ទី2គឺមានលេខ56បើសិនជាបងប្អូនពេញចិត្តបងប្អូនអាចយកទៅសងសំណាងបានសូមបងប្អូនទៅជួបនៅខ្ទង់ទី3ជាបន្តអាវងឆ្នោតចេញអី22តម្រុយដែលល្អខ្ទង់ទី3គឺមានលេខ22បើបងប្អូនពេញចិត្តបងប្អូនអាចយកទៅសងសំណាងបានអូខេអញ្ចឹងសម្រាប់តម្រុយអវងយើងខ្ញុំមានប៉ុណ្ណឹងសង្ឃឹមថាបងប្អូននឹងពេញចិត្តទាំងអស់គ្នាចុងក្រោយសូមជូនពរឲ្យបងប្អូនប្រិមត្តហេងហេងជូនពរបងប្អូនសងសំណាងត្រូវបានច្រើនច្រើនខ្ញុំសូមជម្រាបលាបងប្អូនទាំងអស់គ្នាប៉ុណ្ណឹងជួបជាមួយការឲ្យតម្រុយអវងឆុតឆុតនៅក្នុងថ្ងៃស្អែកជីបន្តទៀត